អានេះអា1គីឡូកន្លះណារុំរួចហើយបើគិតជាលួសចូល2គីឡូនេះបាត់លួសពី10បាត់អានេះទិញមក2គីឡូ10ខាំបបែកវាចេញពី10សោះប៉ុណ្ណេះឯងអានេះតម្លៃវាបែបជាថ្លៃតិចណាព្រោះវាប្រើមីដៃច្រើន16ក្រាមណាតែខ្ញុំធ្វើមួយមួយខ្ញុំដាក់តែ10ក្រាមទៅ8ក្រាមទេណាប្រហែលនេះខ្ញុំដាក់16ក្រាមព្រោះវាប្រើស្នូលវែងហើយប្រើលួសច្រើនណាតវីដេអូខ្លីខ្លីជួយចែកចាយគ្នាមើលអំពីវិធីការធ្វើហើយនឹងការលក់នៅតម្លៃសមរម្យពួកបងប្អូនយើងនៅទីជិតទីឆ្ងាយណាអាហ្នឹងក៏តែថាគាត់ចង់បានឌីឡម៉ូ RC Free ហ្នឹងអាហ្នឹងក៏តិចទៀតពួកវានៅខ្វះខាតខ្លះខ្លះអំពីប្រមេដៃអាហ្នឹងក៏មកចេញពីសុកចិនមកមេដៃណាពួកវាសុកថៃណាវារត់មានអាមេដៃប្រភេទកោកោណាអាហ្នឹងក៏ក៏មកចេញពីចិនមកអាហ្នឹងវាយូរតិចអាហ្នឹងវាខ្វះលុយផងក៏យូរបដោយបដោយពេលហ្នឹងណាមកគ្រប់គ្រាន់នឹងមានលុយពេលណាធ្វើកាពេលហ្នឹងហើយអានេះក៏យើងប្រើខ្សែ2ណារុំខ្សែនេះណាខ្សែ2អានេះទាំងអស់វា6ខ្សែប៉ុណ្ណឹងយកប្រើទៅប្រើតា3ខ្សែទេណាគប់វា22ហើយអាហ្នឹងក៏ចាំមើលវីដេអូនេះចាំមើលភ្លើងវាបានប្រមាណវល់ហើយបានប្រមាណពែហើយប្រមាណបាត់អាហ្នឹងក៏ចាំមើលតទៅទៀតចឹងអាហ្នឹងក៏សូមអរគុណចឹងណា